ជាធម្មតាអ្នកផ្ដល់ការអនុញ្ញាតឯងតែងតែឲ្យមានការបញ្ជាក់ប្រាក់ខែណាបញ្ជាក់ប្រាក់ខែគឺដើម្បីបង្ហាញអំពីចំណូលហ្នឹងឯងធ្វើការវិដំឡៃចតាប្រកិច្ចនៃប្រាក់ចំណូលនោះទៅនឹងក្រុមគ្រួសារក៏ដូចជាទទួលខុសត្រូវទៅលើការចំណាយផ្សេងៗនេះដល់របស់ក្រុមគ្រួសារផ្សេងៗចំណូលច្រើនមែនប៉ុន្តែគាត់ទទួលខុសត្រូវច្រើនដែរនៅក្នុងគ្រួសារក្នុងការចាយវាយក៏មិនអាចខ្ចីបានច្រើនដែរមិនអាចជំពាក់បានច្រើនដែរ
ហើយសម្រាប់ការស៊ើបអង្កេតអាយុមិនមានសារៈសំខាន់ប្រមាណឬក៏ក្នុងគុណសម្បត្តិនិទានប៉ុន្តែទីបំផុតនៅតែមានសារៈចាំបាច់ពីតាមការសិក្សាបង្ហាញថាហានិភ័យអនិទានគឺសំដៅទៅលើការមិនសងរបស់អតិថិជននឹងឯងជាទូទៅនឹងថយចុះតាមកំណើននៃអាយុអញ្ចឹងបើនៅក្មេងៗភាគច្រើនហានិភ័យមានន័យថាគាត់លូតហក់គាត់ធ្វើអីអត់ទៅចេះគិតប៉ុន្តែរៀងចំណាស់ចំណាស់បន្តិច គាត់ធ្វើអីមួយគាត់នឹងថឹងគាត់ចេះគិតថាមុននឹងបោកប្រាស់មុននឹងកុហកអីគាត់គិតគូរវិចារណាប៉ុន្តែបើអាយុចាស់ពេកគាត់គេអត់ឲ្យដែរណាបែបសិបកៅសិបហើយខ្ចីអនុទានគាត់គេមិនសល់គាត់គេមិនអនុញ្ញាតដែរហ្នឹងគឺពាក់ព័ន្ធជាមួយទៅនឹងអាយុណាអាយុទ្រព្យបំរុងនេះចូលដល់ពាក់ព័ន្ធជាមួយ capital មិនដែលតោងជាមួយទៅនឹងការពិធលនៅក្នុងចំណុចC2 ដែរណាក្នុងចំណុចC2សម្រាប់កតបកិច្ចសងបំណុលអតិថិជនត្រូវមានទ្រព្យបំរុងខ្លះដែលអាចឆ្លើយតបជាមួយទៅនឹងម្ចាស់បំណុលនៅក្នុងករណីជាច្រើនទ្រព្យបំរុងបន្ថែមសវត្ថិភាពទាំងអ្នកខ្ចីក៏ដូចអ្នកផ្ដល់កម្ចីឬគូបានលើកឡើងពីមុនមកដែរណាតែគោលបំណងពិតរបស់អ្នកទាំងពីរគឺមិនចង់ពាក់ព័ន្ធជាមួយទៅនឹងទ្រព្យបំរុងឡើយមានន័យថាធ្វើយ៉ាងណាចង់ឲ្យទៅបានសងទៀង
អញ្ចឹងនេះគឺជាលក្ខខណ្ឌក៏ដូចជាគោលបំណងនៃការដែលយើងចាំបាច់ធ្វើការស៊ើបអង្កេតដែរមុននឹងផ្ដល់កម្ចី
ចំណុចទី 3 ហ្នឹងនេះចូលចំណុចទី 4 ចាំពាក់បន្ទាប់អញ្ចឹងក៏សូមអរគុណសម្រាប់ការចូលរួមស្ដាប់ពីសិស្សទាំងអស់គ្នាបាទសូមអរគុណ